Ông cứ chọc. Ông nhập đặc cam to cái chấm đặc cam để xây tam đặc cam. Hãy to tận đi bắt đầu về cái chuẩn tự cầm. Sạ. Mình bị cáp bị cái đầy lục nôn chí. Nó bày miền cam to cá tăng xâm rốt để đào để bộ đào một đằng. Rõ bạc mình đi rụng đi. Thank you, Mr. President. Mr. Civil Party, before I move to an event in 1981, let me ask you a few more questions in the trial against Pol Pot and Yen Sirui in 1979. Did you attend the trial? តើខ្លួនលោកផ្ទាល់នេះមានបានចូលរួមស្ដាប់សវនាការដូចជាអ្នកមកតាមដានសវនាការនេះជាដើមមានបានចូលទេ តើទោះអឺអង្គសេរីហើយពីណាទៀតខ្ញុំស្ដាប់អត់បានប៉ុន្តែខ្ញុំសូមជម្រាបចេះឲ្យលើកទី1ដំបូងខ្ញុំអត់បានចូលរួមទេ ខ្ញុំ ទឹប ចូលរួម លើកទី 2 នឹងទេ Let me make sure that you understood my question well. I'm talking about the 1979 trial against Pol Pot and Yen Sirui. In absentia. Were you there? Chẳng sùng nua bọc nhóm nè ta lúc miền cả nông miền ở cả bàn châu rùm tổ sạp chào crom rọt ở nhà nâng mê tử vi to tăng cái nêu nó không một túc xạ mà nạ ca có nông niêm trên nẹ màu châu tẹt sản đối bọn bọn dân chạy đại tế em ấp bàn màu châu rùm tê chứ mẹ lúc thiên ấp bàn màu châu rùm tê Have you ever heard or have you ever found out why Kế hai ân bạch màu ní nâng cư đà nhóm nơi kháng kẹp này cùng nhóm ạch bàn màu châu rùm kê tê. As I said, let me move on to an event in 1981. Mr. Civil Party, you participated in a reconstruction, as it is called, in S21, Mr. President, that is document 83/5765. English ERN that I will be referring to is 00198003, and it is 0.8.2. I don't have a Khmer ERN and French ERN now. Mr. Civil Party, you were asked លោកប្រធានអមាញ់វិញក្បាត់មីក្រូអត់ដើរដូច្នេះបាត់ការបកប្រែទាំងលោកយ៉ាងទាំងអស់ដោយសារប៊ូតុងអត់ដើរលោកប្រធានក៏ពេលអមាញ់ហ្នឹងគឺអ្នកបកប្រែស្រាប់ភាសារបស់លោកនិយាយអត់បានទេដោយសារមានបញ្ហាក្បាលមីក្រូហ្វូនដូច្នេះសូមលោករៀបចំនៅសំណួររបស់លោកសាជាថ្មីម្ដងទៀតសូមលោកចុងក្រោយរបស់លោកអមាញ់វិញនេះតាំងពីដើមទៅរ៉ាប់ពីដើម Uh,
Of course, Mr. President. But look then. By showing you that photo again, which was shown to you by the investigating judges in 2008. I saw you already have, the photos that I distributed. Mr. President, I would like to show that same photo again. You can also put it on the screen with your leave. Document E/9431, English ERN 0019806464. Mr. Civil Party, that's the black and white photo the photos that you have. Do you remember that this photo was shown to you by the investigating judges in 2008? មើលនៅគាត់បង្ហាញហើយពីនិតមើលដៃដូចគ្នាឯកសារដូចគ្នាដែលគាត់លើកបង្ហាញនៅក្នុងដៃឲ្យលោកចាំមើលគូកមើលចង់មើលឯកសារនោះណាហើយខាងប្រព័ន្ធសោទស្សន៍ហ្នឹងអាចផ្សាយនៅរូបភាពនៅលើអេក្រង់ទូរទស្សន៍បានដែរទេសុខបាទ Now, would you be so kind, Mr. Civil Party, and tell us again who are these seven people on the photo? But បន្ទាប់មកប៊ូមេងជាជាងឈើបាទជាងឈើហើយទី3គឺថាអ្នកឆ្លាក់រូបអ្នកឆ្លាក់រូបរូបក្បាលផលពតណាយ៉ាហើយទី4វណ្ណាតអ្នកគូរូបទី5ប៊ូមេងអ្នកគូរូបដែរនេះថងច័ន្ទនេះ Just to be 100% sure, I've also distributed to you and all parties, Mr. President, to Chum Mei, four stills of a
East German documentary. Stills from documentary D-I-E. It's E/3/3095R. It's a documentary in a color version that we have added, what we requested to have added to ដែលយើងខ្ញុំបានស្នើសុំដាក់បញ្ចូលខ្សែភាពឯកសារខ្សែភាពយន្តដាក់បញ្ចូលក្នុងសំណុំរឿងហើយដូច្នេះខ្ញុំសូមការអនុញ្ញាតពីអង្គជំនួយជំរះបង្ហាញនៅឯកសារនេះហើយខ្ញុំយល់ឃើញថាខាងផ្នែកអង្គភាពសកទូនេះក៏បានត្រៀមរួចរាល់ហើយ Maybe we can start with number one. Look, Chum Mei, you move. I guess I could learn. I chap down be tempoa ti mui. Many hui hai. So khmer many hui hai. Ne. Lai yeng chap to ti mui dal ne. I guess po. Ne. Som luk binh mơ hay yam chlay top nung som no hay som mai phai khang sot tu chap sai sap sai ne. I guess ni nung chiep to top tam som nao som nao. Mit vi kap ik day luk nun chie luk mit vi bai chau kope. Let's start with this photo. Maybe we can have the next photo. And who are they? Mr. Sivapati, you can look on the screen. Mr. Sivapati, who are they on the screen? Do you recognize them? Look, dam nong ratapapini ta ne rup thot no lue ekrang ni chie ne na. Bat sum group luk bathien ekrang no at mien pa chen rup te samrap dam dang ratapini luk bathien. Mr. President, if it's too complicated with the screen, I could ask the Civil Party to just have a look at the four color photos, whether these people are the same people that had just identified on the black and white photo. បាទត្រឹមត្រូវហើយប៉ុន្តែតំណងជាការរៀបចំលំដាប់នៃលេខឯកសារហ្នឹងវាខុសឆ្លាស់គ្នារវាងលោកបង្ហាញហើយនិងឯកសារដែលចែកជូនទាំងចក្រមផៃភាគីដទៃទៀតវាមានការខុសគ្នាលោកបង្ហាញទី2អញ្ចឹងឯកសារនៅទី3អញ្ចឹងណាប៉ុន្តែឥឡូវយើងបង្ហាញរូបហើយណាគឺរូបមនុស្សពីរនាក់ណាលោកជុំមីហើយលោកមើលហើយលោកអាចប្រាប់អាចស្គាល់ទេហើយលោកពីរនាក់ហ្នឹងឈ្មោះអី
ឥឡូវដកដៃកសាររៀបចំឯកសារឲ្យគាត់អញ្ចេះឲ្យគាត់បិញឲ្យជួយរៀបគាត់ឲ្យបង្ហាញឲ្យមួយម្ដងទៅដាក់ឲ្យចេញផុតមកដោះឲ្យដាក់មួយម្ដងឲ្យមួយណាដែលថាពាក់ព័ន្ធសំណួរហ្នឹងឲ្យគាត់ពិនិត្យមើលឲ្យឆ្លើយឲ្យចាំហុចមួយទៀត May I suggest, Mr. President, to speed things up? Look, whether he can confirm that these seven color photos are the same person? មនុស្សនៅលើរូបថតខ្ញុំសួរសរុបតែម្ដងថាមនុស្សដែលមានរូបនៅលើរូបថតពណ៌នេះគឺជាមនុស្សចាំង7នាក់ដែលគាត់រៀបរាប់ឈ្មោះនៅក្នុងរូបថតសក់ខ្មៅនេះឬក៏មិនមែនទេរូបថតតខ្មៅនេះវាខុសពីមុនពីមុនគាត់ថតក្មេងបាទក្មេងៗដូចនេះខ្ញុំមិនច្បាស់ទេដូចជាវណ្ណាទេអត់ច្បាស់ទេតែគាត់នៅក្មេង តែបើខាងនេះយើងអត់ច្បាស់ទេពីអ្នកហ្នឹងបាទអត់ច្បាស់ទេយើងអត់ហ៊ានឆ្លើយទេព្រោះពេលហ្នឹងគាត់ថតខុសពីអ្នកខុសពី7អ្នកហ្នឹងណាយ៉ាខុសគ្នាសខ្មៅណា Well, I'm not entirely sure whether that is correct, Mr. Civil Guard. Tell you that these photos, color photos, are so-called stills, documentary films, which were shot in 1981, maybe a little bit earlier. So, color photos are taken at the same time. Do you remember ខ្ញុំបានថតអាខ្សែវីដេអូ86ហ្នឹងខ្ញុំមិនបានចាប់អារម្មណ៍ទេបាទបានចាប់អារម្មណ៍ទេអញ្ចឹងជាអាឡម៉ង់គាត់ថតពីឆ្នាំណាហើយអត់បានដឹងទេតែខ្ញុំដឹងតែរូប7អ្នកនេះគឺតាអឹងប៉ិចគាត់ទៅហៅខ្ញុំមកថតនៅទួលថ្លែងពេលហ្នឹងមានអាឡម៉ង់ហាងកើតគឺតាទីកងបាក់ឡាំងហ្នឹងគាត់មកថតបាន7អ្នកហ្នឹង It's a bit technical, but you are on film. Let me move on and ask you the following question. Investigating judge. តាមរយៈសហចៅក្រុមស៊ើបអង្កេតលោកបានឆ្លើយដូចខ្ញុំដកស្រង់អញ្ចឹង The German photographer came to collect photos. ថតរូបជនជាតិអាឡម៉ង់បានមកប្រមូលរូបថតដើម្បីយករូបថតទាំងអស់នេះទៅបង្ហាញជូនអង្គការសហជីវជាតិដោយសារថាគេមិនជឿនៅអ្វីដែលខ្ញុំនិយាយគេមកថតរូបសារជាថ្មីម្ដងទៀតហើយថ្មីបានជាអ្នកថតរូបជនជាតិអាឡម៉ង់ខាងកើតនេះមិនជឿនៅអ្វីដែលលោកបានប្រាប់គេនៅលើកទី 1 ខ្ញុំអត់បានច្បាស់លាស់ប្រមាណទេគាត់ដឹងតើថាអាឡម៉ង់ហាងកើតហ្នឹងមុនដំបូងមកថតបានតែឆ្អឹងបានតែស្អីអាលៀកក្បាលស្អីស្អីហ្នឹងទេ
thọt về tới ơi ông ca sạ kia chết ông ca sạ kia chết cái ớt chưa đi nâng à là mong hàng ca nâng viết tờ lọc mà vinh tờ lọc mà vinh màu bà mô bàn khía bà mpơl nè nâng tăng ưng bạch tờ cuông thong chăn văn nát xe xe bà mpơl nè nâng thọt tờ mà xa tiết thọt tờ mà xa tiết bán ông ca sạ kia chết cái chưa mà ông ca sạ kia chết cái chưa Mr. Silverbody, do you remember when the film crew filmed you in 1981? The four people of the group of seven were asked to the cameraman what happened to them in 1981? Do you remember Bu Meng, telling ខ្ញុំបានជំរាបលោកពេញាថាខ្ញុំអត់បាន mà cho room cho mùi phụ ảnh ảnh tế còn đặc ưng bạch nhắn còn hai khi mà thọt nơi khi bẩm bẩn nẹ nâng tại hướng buôn nẹ nế khi em ọt bàn đăng bàn khơi dê vô khối máu xếp đặc khơi cho nhà rút thọt cả lò nâng máu nẹ khi em ọt bàn đăng tê khi em đăng tập bẩm bẩn nẹ nâng tê So you don't remember the East German filmmakers taught the other people about the detention? Is that correct? But I'm not sure about that. Do you know or did you ever find out why the German filmmakers, never asked you to tell your story or tell the story of your detention? Do you remember that at the time? Merci. ខ្ញុំគាត់ជំរាបប្រាប់គាត់ទេជំរាបប្រាប់គាត់ថារូបថតតខ្មៅ7នាក់នេះ
khiom chim riep kwat ban tae rup phot kalo ni khiom ot chim riep kwat ban te doj rup ni ai khiom doj che tpech tpel na rup ni ba meu ot chbas loh te mon men doj rup banat pat kot sai sai jeung ot ban ni te bo rup so khmai ni khiom aich chim riep kwat ban ya ai na muoy khiom go vi mien panha rueng phnek chech phong ba na ប៉ុន្តែមិញយើងបានស្ដាប់លោកជុំមីបានឆ្លើយបញ្ជាក់លើរូបថតពណ៌ទី1នេះលោកបានឆ្លើយបញ្ជាក់យ៉ាងច្បាស់លាស់ហើយគឺលោកស្គាល់ហើយឈ្មោះលោកគឺជុំមីហើយនឹងមួយម្នាក់ទៀតគឺរុយគង់លោកបានឆ្លើយសំណួរនៅឯកសារទាំង4ក្នុងចំណោមឯកសារទាំង4នេះគឺឯកសារទី1លោកបានឆ្លើយច្បាស់ចំពោះរូបថតខ្លួនលោកហើយនៅក្នុងឯកសារនេះគឺព្រីនចេញពីខ្សែភាពយន្តដែលថតឡើងដោយអ្នកភាពយន្តឯកសាររបស់អាឡម៉ង់ខាងកើតក្នុងពេលជាមួយគ្នាអញ្ចឹងហើយបានសំណួរថាបន្តទៅទៀតហ្នឹងសួរថាលោកបានចូលរួមនៅក្នុងសកម្មភាពនៃការងារហ្នឹងទេលោកថាអត់ទេអញ្ចឹងគាត់នឹងសំណួរសួរបន្តទៀតហេតុអីបានជាលោកមិនបានចូលរួមហើយវាអាចមានបញ្ហាពាក់ព័ន្ធនឹងរូបថតរបស់លោកដែលលោកមានដូចគេដូចឯងដែរគាត់ពីរអ្នកនេះណាដែលលោកថតជាមួយនឹងរុយគង់លោកបានឆ្លើយរួចហើយថាពិតជារូបលោកលោកយល់ទេលឺបញ្ហាទេឥឡូវហ្នឹងគាត់តែចង់បញ្ជាក់ឲ្យបានច្បាស់លាស់ពីបញ្ហាហ្នឹងរឿងថាលោកបានចូលរួមនៅក្នុងការដើរតួឬក៏បង្ហាញខ្លួននៅក្នុងឡុងពេលនៃការដែលអ្នកខាងភាពយន្តរបស់អាឡម៉ង់ខាងកើតមកថតពេលនោះដែរឬទេហើយបើអត់ទេហេតុអីបានជាមិនបានចូលរួមពេលនោះគឺថាក្នុង7អ្នកហ្នឹងខ្ញុំចូលរួមបាទតែ4អ្នកនេះដែលថតក្នុងខ្សែភាពយន្តខ្ញុំអត់បានចូលរួមទេយ៉ាខ្ញុំអត់បានចូលរួមទេអាហ្នឹងហើយដែលខ្ញុំថាខ្ញុំសំដៅយកតា7អ្នកហ្នឹងទេដែលខ្ញុំចូលរួមហើយក៏ខ្ញុំចាំច្បាស់ដែរអាហ្នឹងរូប7អ្នកហ្នឹងហើយរូបថតនេះដែលមានតាគង់អីគាត់ឈរជិតជិតខ្ញុំរូបថតកឡហ្នឹងខ្ញុំមើលអត់ចង់ច្បាស់ទេអត់ចង់ច្បាស់ទេហើយមួយទៀតរូបថត3អ្នកនេះទៀតគឺថាខ្ញុំមើលអត់ចង់ច្បាស់មិនដឹងពីណាពីណាទេពួកគេជូកាគេថតអារូបក្មេងៗយកមកនេះហ្នឹងយើងមើលអត់ច្បាស់ទេណាមួយអាភ្នែកខ្ញុំហ្នឹងវាកាត់ភ្នែកក្រហមកាត់ភ្នែកក្រហមប្រហែលថ្ងៃហើយប៉ុន្តែថ្ងៃនេះគឺតែថ្ងៃទីបញ្ចប់គឺតែខ្ញុំត្រូវតែមកនិយាយរឿងរ៉ាវប្រាប់លោកប្រធានឥឡូវនេះសំណួរមិនពាក់ព័ន្ធនឹងរូបថតទៀតទេសំណួរបន្ថែមហ្នឹងគឺសួរបញ្ជាក់អំពីបញ្ហាការចូលរួមក្នុងការថតរូបណាដើរតួដើម្បីឲ្យខាងភាពយន្តអាឡម៉ង់ហ្នឹងមកខាងកើតហ្នឹងថតរូបហើយបង្កើតជាខ្សែភាពយន្តនេះឡើងហើយមានអតីតជនអ្នកជនក្នុងគ្រោះនៅដែលបានរស់រានមានជីវិតពីស21ត្រូវបានការរៀបចំនៃខាងខ្សែភាពយន្តនោះអ្នកថតភាពយន្តនោះគេតែមកអញ្ជើញដើម្បីរៀបចំថតខ្សែភាពយន្តឯកសារពាក់ព័ន្ធនឹងមន្ទីរសន្តិសុខស21សំណួរសួរថាទី1លោកដឹងទេដឹងថាវាមានការថតរូបខ្សែភាពយន្តដោយអ្នកភាពយន្តរបស់អាឡម៉ង់ដែលថាយកទៅបង្ហាញអង្គការថាបជាជាតិនឹងដែរទេបញ្ហា1បញ្ហាទី2បើសិនបើលោកដឹងសួរថាហេតុអ្វីបានជាលោកមិនបានចូលរួមនៅក្នុងសកម្មភាពនៃការដើរតួបង្ហាញខ្លួននៅក្នុងអំឡុងពេលនៃការថតខ្សែភាពយន្តឥឡូវរឿងរូបថតក៏អត់មាននិយាយទៀតទេនិយាយពីរឿងចម្លើយឆ្លើយនឹងសំណួរតែម្ដងសំណួរបែបហ្នឹងគឺយើងសរុបឡើងវិញគឺសំណួរមេធាវីដែលចង់ដឹងគឺចង់ដឹងពីលោកឲ្យផ្ដល់ព័ត៌មានអំពីសំណួរបែបហ្នឹងពេលនោះយើងបានចូលរួមមែនក៏ប៉ុន្តែយើងអត់បានថាតែភាពយន្តហ្នឹងគាត់សួរព័ត៌មានពីខ្ញុំយ៉ាងម៉េចអីយ៉ាងម៉េចយើងអត់បានដឹងដែរគាត់ថាថតរូបហើយខ្ញុំអឹងបាច់ហ្នឹងគាត់ឲ្យខ្ញុំមកកន្លែងខ្ញុំធ្វើការវិញតែប៉ុណ្្នឹងឯងខ្ញុំធ្វើការនៅគណៈនគមបាទអ
I think we're almost there, Mr. President. Thank you for your intervention. My question was, ខ្ញុំសូមជំរាបប្រសាសន៍លោកដងទៀតគឺថាយើងគាត់អត់បានមកភាសាសួរស្អីស្អីទេគឺថាគាត់ថតហើយចប់ហើយទៅបាត់ទៅបើនិយាយពីអ្នកថតរូបថតខ្សែភាពយន្តនោះរាប់អស់ទេខ្ញុំរាប់អស់ទេនៅត្រង់ទីទួលខ្លែងហ្នឹងអាឡម៉ង់ហ្នឹងមិនដឹងមកប្រមាណដងប្រាំងហ្នឹងមិនដឹងមកប្រមាណដងថតតែភាពយន្តបាទ I understand, Mr. Sirupati. Maybe we could show you a small part from the film. ដើមបកព័ន្ធនៅក្នុងបន្ទិសន្តិសុខសម២មួយដូចជានៅក្នុងខ្សែភាពយន្តឯកសារនោះគឺយើងឃើញមនុស្សទាំងអស់នោះបាននិយាយហើយយើងអាចលោកអាចឃើញអំពីរូបភាពនៅក្នុងបន្ទិសន្តិសុខសម២មួយក៏ដូចជារៀបរាប់អំពីហេតុការណ៍ដែលបានកើតឡើងចំពោះមនុស្សទាំងអស់នោះ ហើយតើលោកដឹងទេហេតុអីបានជាគេមិនបានរូបភាពលោកនៅក្នុងអន្តិសន្តិសុខទួលស្លែងហើយលោកធ្វើការនៅទីនោះហើយខ្ញុំទៅទីនោះដែរហើយលោកឃើញរូបភាពជាច្រើននៅតាមជញ្ជាំងហើយលោកបានជាក់ថាលោកទៅបានគេឃុំឃាំងនៅក្នុងខែតុលារហូតវៀតណាមចូលមកហើយតើលោកដឹងទេហេតុអីបានជាមិនឃើញមានរូបថតលោកនៅមន្ទីរសន្តិសុខស.26នេះក៏ដូចជារូបភាពដែលបង្ហាញបាទក៏ដូចជាហ្វីលអីនៅទីនោះ Monsieur le Président, là, franchement, il s'agit d'une question qui invite la participation à spéculer. S'il n'y a pas de photo de lui, il n'y en a pas. On sait plus qu'il n'y a pas de photo de chacun des détenus qui sont passés par les interdits. Vous demandez pourquoi est-ce qu'il n'y en a pas, n'est pas la bonne question. Et vous demandez ce que vous avez vu, votre, une photo, votre photo ou pas. Et lui demandez pourquoi, c'est aller trop loin, se demander de spéculer. เติบเติมเติมยิ่งให้ไปสู่ทหารได้บัญชีมันเป็นรุกทอดโลกคือสู้เอาอิสมานเฮาจังอังจุนจุดนั้นสมิตาเรียร่างกับเอาอิสมิตวิกาเพียกได้สู้สำนวนมันซ้อมรุมแบบนี้เบตวิกุเป้ขนมกวดชงอมูลหัดไอได้มันเคยรูปทอดยมเนื้อสระตีตัวสไลน์ รูปทอดขยมคือตาคิดทอดรูปนั้นเกี่ยวกับพระนั้นขยมอัดมานเป็นนัดพระนั่งเตะคิดทอดรูปนั้นให้เนี่ยทอดรูปนั้นปีนำเตอร์นำเตอร์มวยยายเอ็นกดมาชูบขยมยำซัวเอ็นไอเนี่ยรูปทอดขยมเอ็นไอตกไอหน้าบานอัดเคยให้ยายเอ็นนั้นกดปราบทั้งบองไอบองไอซัวจังขยมพลิกเพียงเอาให้ รูปทอดอ๋อนั่งเก็บผมโม่ใบบุญกับเชยโยตัดอาบเตะการเตะเชิงการเนี่ยให้เก็บดัดเจ้าอ๋อให้ไอ้รูปทอดในเนื้อซอนติดตัวนั่งอ่ะนั่งเวสไซซอลเตะรูปทอดนี้เก็บดัดเจ้าอ๋อให้
tăng rụp thọt bù mênh sẽ nâng cứ ta đặt chào ở hai nơi ta rụp thọt ưng bạch dê. Need to be cafe. Hello, some bun to the tit look, lam dung rot, benita look, cham den a bed, I gay, sujum lie, look no, look them bone, no, gave me in su, I look, bung hang and peach, what about look, nai, day, hi, ta, look, win cham, nad, I, your chief, wet bro. Bọt nung bạn đăng vị trí vẹp rồi bọt vào lúc hay đăng vị dụ bật và cọt vào lúc đại rồi tên ở bên nụ. Kê xu ở hương trí vẹp rồi bọt bọt nhóm nâng cư ta môn đồ bốn à xênh vật xua. Anh sọc bản nát này nà, nhóm thác nhóm nơi sọc của phương ta bái khát bệnh vệnh. ไอ้ดอลนี่จังอันนี้จะมาครอยมาตรงทางตรงนี่กีประตูพลักคอยตีนะมันบ่งสกปรกพุงตะใบขาดไปเวงมาจังคือตากีซัวนั่งคือตาเซ็งเวซัวซัวบองโอมประมาณเนี่ยไอ้มันเนี่ยจังปกชั่วไอ้ไอ้อันเนี่ยไว้ซัวจำลอยนั่งประตูขยมไอ้ขยมก็มันเรียบรอบเพียบเวียตามนั่งเตอร์มา ແລະສະຫຼຸບອັນນີ້ຍັງສູ່ໃສ່ໄປຕາລູກມີບານປັບ in 1978 ໃດໃນຂອງຊ្នាំໃນຂາຕະຫຼາດຊ្នាំ 1947 I believe, according to the years old, not height, but upon the so my pay moon, could have been a good look at you size of from Pearl, and size of from Bay, I know, kind of large number from Richard Sprambay, I know, kind of large number from Richard Sprambay, not that low, you size of Bay, number, Moy Goyana. ប៉ុន្តែនេះធួតមកប្របាក់ឆ្លោយហើយប្របាក់ស្ដាប់ទៀតញ៉ាដងតែ ដើម្បីស្វែងរកការពិតលោកធ្លាប់ចូលរួមនៅក្នុងកិច្ចដំណើរការនីតិវិធីតុលាការរួចហើយអញ្ចឹងសំណួរធម្មតាសំណួរនៅចំពោះមុខតុលាការមិនសំណួរធម្មតាទេហើយសំណួរនេះដើម្បីបញ្ជាក់ពីចំនួនទុកចិត្តថាតើលោកមានអ្នកជាអ្នកអតីតអ្នកទោសនៅសំភៃមួយដែរឬទេនេះសំណួរដែលថាចង់សួរនេះអញ្ចឹងលោកត្រូវតែប្រឹងប្រែងឆ្លើយតបឲ្យបានត្រឹមត្រូវពាក្យឆ្លើយតបមិនមែនសំណួរគឺលទ្ធភាពដែលលោកអាចធ្វើទៅបាន
ហើយខាងវេទវិកៈរនីករនីតាមកណិតវិទ្យាក្នុងការដកចេញរវាងសាមកំណើតជាមួយនឹងដែនបរិការប្រតិឆេទនៃការពាក់ព័ន្ធដើម្បីធ្វើការដកទូទាត់ដើម្បីសួរបញ្ជាក់អញ្ចឹងលោកសិស្សឆ្លើយតបឲ្យបានច្បាស់លាស់គួរគិតគូរលើខ្លួនឯងផងអំពីកិច្ចការទាំងនេះថាតើវាសមស្របដែរទេវាត្រឹមត្រូវដែរទេកើតឆ្នាំ 1968ហើយដល់ពេលមកពាន់9ជិត8លោកអាយុប្រមាណនេះជាបញ្ហាដើម្បីសួរបញ្ជាក់លោកយល់ទេនេះបាទត្រូវតែព្យាយាមក្នុងការឆ្លើយតបរឿងសំណួរមិនមែនឲ្យតែពាក្យថាឆ្លើយតបវាមានន័យថាឆ្លើយតបនៅអ្វីដែលដឹងអ្វីដែលមិនដឹងគឺឆ្លើយថាមិនដឹងពាក្យថាមិនដឹងក៏ជាចម្លើយតបដែរដោយលោកបានឆ្លើយមិញអំពីបញ្ហាពាក់ព័ន្ធជាមួយនឹងរូបថតអញ្ចឹងដូច្នេះលោកកណនីឡើងវិញព្រោះនេះជារឿងអាយុវាពាក់ព័ន្ធជាមួយអត្តសញ្ញាណផ្
ពីខែសំបិលនិងខែសំបី ខែឆ្នាំអញ្ចឹងបានយើងព្យាយាមសួរឆ្នាំថ្ងៃខែឆ្នាំកំណើតនៅក្នុងនីតិវិធីចំពោះមុខតុលាការនេះដើម្បីឲ្យមានការបញ្ជ្រាបចូលទៅក្នុងប្រព័ន្ធនៃការគ្រប់គ្រងរដ្ឋបាលក៏ដូចជាកិច្ចការច្បាប់របស់ជាតិនេះផងដែរលោកយល់ទេសូមលោកឆ្លើយតបនឹងសំណួរហើយព្រោះសំណួរគេសួរថាបើសិនជាលោកគិតដល់ពីថ្ងៃខែឆ្នាំកំណើតរហូតដល់ថ្ងៃ
ដែលខ្ញុំចង់សម្ដៅទៅលើឈ្មោះដែលពាក់ព័ន្ធទៅនឹងបញ្ជីឈ្មោះអ្នកទោសទាំងអស់នេះលោកប្រធានសូមការអនុញ្ញាតប្រះនៅបញ្ជីឈ្មោះទាំងអស់នេះដើម្បីសួរផ្ទុយទៅនឹងលោកដើមបណ្ដឹងរដ្ឋប្រវេណីថាតើគាត់ដឹងឬក៏ស្គាល់ដែរឬទេនៅមនុស្សទាំងអស់នេះ Monsieur le Président, je voudrais simplement demander à la Défense de rappeler la cote, parce qu'avec ce qu'on a entendu, je n'arrive pas à le trouver directement sur Zaila, parce que la Défense pourrait rappeler la cote dans les fonds. Merci. Monsieur le Président, je voudrais simplement demander à la Défense de It's a huge document. So, the civil party, the person called Sundin, Net Khan, Chin Sok, and Bun Neng. Khmer Prasang Lok Chmuh Tang Oh Ni Khnyom Ot Ban Dang Ot Ban Lue Ti Ot Ban Skol Te Ma Just to be on the safe side, Mr. President, maybe my national colleague can read the name again. លេខរៀងទី4 7 8 លេខរៀងទី6 6 9 លេខរៀងទី9 4 3 3 0 10 លេខរៀង 9 មឺន 0 4 6 5 1 ណេងបាទសូមអរគុណ Maybe there's a very good reason for it. Chum Mei, Dal Chirup, Lok Dam Dang Rapavini, Ptol Time Dong.
nong ko pumbuon nang we kimian chai chikrom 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 kyaum man ban skol ke oh te at ban skol ke oh te puo manu rob puan rob roy kyaum at ban skol te. Let me be a little bit more specific. Sorry, I was making a mistake. Chia Hut, the chief of the Iron Combatant of Close Making Office. Les noms révolutionnaires et pas seulement les noms complets des personnes auxquelles ils auraient pu être connus. On sait bien que si on ne cite pas les noms révolutionnaires entre 75 et 79, il ne sera pas possible pour la participante de reconnaître qui que ce soit. Oui, merci Monsieur le Président. Juste pour clarifier pour les besoins du transcript, il n'y a pas de document E3, c'est le numéro E393.2, sauf erreur de ma part. Oui, merci, Monsieur le Président. Juste une observation pour permettre à la partie civile de se retrouver. Peut-être serait-il utile de lui demander dans quelle unité à K9 il a travaillé, puisque notre confrère cite des noms de travailleurs de diverses unités dans cette usine. La partie civile de la partie civile. I can respond to this. You might like to say that it is a civil party. There were thousands of people in the factory.
Right now, preliminary concluding that we know the people who are and in the situation. I just want to know គេអត់ប្រាប់ខ្ញុំថាគេចាប់ឈ្មោះនេះចាប់ឈ្មោះនោះអីយកទៅណេះយកទៅនោះយើងអត់ដឹងទេយើងដឹងគាត់ថាអ្នកនោះបាត់អ្នកនេះបាត់តែមិនដឹងទៅណាទេខ្លះគេថាយកទៅជ្រូតស្រូវខ្លះយកទៅអីណាដឹកជូនស្អីស្អីទឹកប្តីអញ្ចឹងខ្ញុំអត់បានស្គាល់ឈ្មោះហ្នឹងច្បាស់លាស់ទេអត់បានស្គាល់ទេឈ្មោះហ្នឹង អរគុណលោកមេធាវីបាទឥឡូវនេះដល់ពេលសម្រាកហើយបាទសកម្មភាពនៅថ្ងៃនេះហើយសកម្មភាពស្ដាប់ទៅខៃកម្មលោកជុំមីក្នុងឋានៈជាដើមម្ដងរដ្ឋប្រធាននេះមិនទាន់ចប់នៅឡើយទីណាលោកជុំមីកាសាទកម្មរបស់លោកគឺគ្រងធ្វើតែមួយថ្ងៃទេប៉ុន្តែឥឡូវមិនទាន់ចប់ទេដែលមូលហេតុមានបញ្ហាបច្ចេកទេសនីតិវិធីដែលត្រូវបានអង្គជំរះបំពេញ កិច្ចការពិគ្រោះមិញគឺអស់រយៈពេលមួយចំនួនដូច្នេះគឺអង្គជំរះអញ្ជើញលោកមកតបដល់ទៅថ្ងៃកម្មនៅថ្ងៃស្អែកទៀតដែលតំណងជាប្រើរយៈពេលមិនលើសពី1ម៉ោងទេក្នុងការបន្តស្ដាប់ទៅថ្ងៃកម្មរបស់លោកនៅព្រឹកថ្ងៃស្អែកនេះហើយឥឡូវនេះដល់ពេលឈប់សម្រាកហើយអង្គការផ្អាកកិច្ចដំណើរការសកម្មភាពសម្រាប់ថ្ងៃនេះសកម្មភាពលើកទៅបន្តធ្វើនៅថ្ងៃស្អែកហើយនៅថ្ងៃស្អែកអង្គជំរះនឹងធ្វើសកម្មភាពបន្តស្ដាប់
ជាទីដែលបញ្ជូរបំពួនដោយ11សូមភាគីជ្រាបនឹងអញ្ជើញចូលរួមតាមពេលវេលាបានកំណត់នេះហើយប្រកបបានរយៈអោយមន្ត្រីរដ្ឋបាលតុលាការក្រុមមួយជាមួយនៅបុគ្គលិកនៃអង្គភាពគាំពារសាធារណៈនៃជំនាញក្នុងការជូនលោកជុំមីវិលត្រឡប់ទៅកាន់លំនៅឋានឬក៏ទីកន្លែងដែលគាត់ស្នាក់នៅវិញហើយនឹងអញ្ជើញគាត់ត្រឡប់មកកាន់មកចូលរួមផ្ដល់ទៅខែកម្មនៅថ្ងៃស្អែកនៅក្នុងបន្ទប់សមាការនេះនៅវេលាម៉ោង 9ព្រឹកហើយប្រកបបានរយ